Buzz fade វាដូចជាពាក្យ boom boom អញ្ចឹងណាម៉ូតសក់ប្រភេទនេះគឺមកពីពាក្យបែបហ្នឹងណាបងប្អូនអរគ្នាប្រវត្តិរបស់វាជាដំបូងយើងយក trimmer ក្នុងការបង្កើតព្រំនៃការ fade ហើយបន្តមកទៀតយើង clean ផ្នែកខាងក្រោមចេញទៅដើម្បីយើងយើងអត់ចង់ទុកវាទេយើង clean វាចោលអស់ណាបងប្អូនអរគ្នាបាទហើយយើង open ដើម្បីយើង fade បន្តបន្ទាប់ពីយើងប្រើប្រាស់ជាមួយនឹង trimmer ទៅបាទគឺការប្រើបច្ចេកទេសយើងប្រើពីលំដាប់លេខតូចទៅលេខធំណាហើយបន្ទាប់មកយើង close មកវិញក្នុងការយើង fade នៅត្រង់កន្លែងឆ្នុតខ្មៅខ្មៅដែលជាព្រំប្រទល់រវាង open ជាមួយនឹង trimmer ណាបងប្អូនអរគ្នាបាទអញ្ចឹងយើងប្រើប្រាស់ជាមួយនឹងពុម្ពលេខ1ហើយយើង open វាហើយបន្តនៃការ fade បន្ទាប់ពីយើង open លេខឬក៏ឲ្យបើកមុខមិញបន្តទៅខាងលើទៀតហើយបន្តមកទៀតយើងប្រើប្រាស់ជាមួយនឹងលេខកន្លះបូកជាមួយនឹង0.3ណាបងប្អូនអរគ្នាបាទកន្លែងនេះបងប្អូនមើលឲ្យយល់មែនទែនណាបាទអញ្ចឹងការប្រើប្រាស់បច្ចេកទេសនៃការប្រើប្រាស់លំដាប់លេខបើសិនយើងប្រើប្រាស់ត្រឹមត្រូវយើង fade បានល្អហើយស្អាតទៀតហើយចំណុចសំខាន់របស់វាគឺប្រើកែងហើយបន្តមកទៀតយើងប្រើលេខកន្លះដដែលយើង close វាបាទដើម្បីយើងបាត់បាត់ព្រំប្រទល់ឬក៏ស្នាមក្លាក់ក្លាក់ខ្មៅខ្មៅបាទហើយយើងប្រើប្រាស់លេខ2ហើយយើង open វាទៅដើម្បីយើងបង្កើតស៊ុមនៅផ្នែកខាងលើគេបង្អស់ណាអញ្ចឹងការប្រើប្រាស់បច្ចេកទេសនៃការលេខយើងចាប់ផ្ដើមពី trimmer ហើយរហូតដល់លេខ2យើង open វាហើយយើងប្រើប្រាស់ជាមួយនឹងលេខ1យើង open វាបន្តិចណាដើម្បីយើងបំបត្តិនៃស្នាមឬក៏ព្រំប្រទល់រវាងលេខ2ហើយយើង open មិញបាទចំណុចសំខាន់យើងបង្កើតចម្លែទៅឲ្យបាន smooth ល្អលំដាប់លេខឲ្យបានត្រឹមត្រូវហើយចុងក្រោយយើងប្រើប្រាស់ជាមួយនឹងកន្ត្រៃស័ព្ទដើម្បី undercut វាដើម្បីឲ្យវាមានស៊ុមមានភាព smooth ល្អហើយនឹងម៉ត់ល្អអរគុណច្រើនបងប្អូនអរគ្នា។